ខ្មែរស្រឡាញ់ខ្មែរប៊ូស្ត្រង់ឧបត្ថម្ភលើកទឹកចិត្តកីឡាករសរុប14លានរៀល Boostrong Power Plus Power to Win ខ្មែរអាចធ្វើបានខ្មែរស្រឡាញ់ខ្មែរក្រុមហ៊ុន Boostrong បានប្រកាសលើកទឹកចិត្តក្រុមកីឡាករជម្រើសជាតិខ្មែរដែលបានប្រកួតយកឈ្នះក្រុម Philippines 3-2 វគ្គជម្រុះ ASS Cup កាលពីថ្ងៃទី 20 ធ្នូនេះនៅទឹកប្រាក់ចំនួន 10 លានរៀលដើម្បីជំរុញស្មារតីនិងទឹកចិត្តកីឡាករខ្មែរឲ្យកាន់តែមានភាពស្វាហាប់ថែមមួយកម្រិតទៀតចំណែកឯកីឡាកររឹងប៊ុនហៀងនិងកីឡាករអនច័ន្ទម៉ូលីនដែលសុទ្ធបញ្ចូល ទីរកគ្រាប់បាល់ជូនក្រុមជម្រើសជាតិខ្មែរយើងប៊ូស្ត្រង់ជូនរង្វាន់លើកទឹកចិត្តក្នុងម្នាក់ចំនួន 500 ដុល្លារបន្ថែមទៀតនេះជាទឹកចិត្តខ្មែរស្រឡាញ់ខ្មែរខ្មែរជួយខ្មែរដើម្បីមុខមាត់ប្រទេសជាតិយើងទាំងមូលនិងជាការលើកកម្ពស់ដល់វិស័យបាល់ទាត់ខ្មែរយើងឲ្យកាន់តែមានភាពរីចម្រើនបន្ថែមទៀតជាទឹកចិត្តបង្ហាញពីការយកចិត្តទុកដាក់ជួយគ្រប់គ្រងយ៉ាងពេញទំហឹងដល់កីឡាករខ្មែរយើងទាំងអស់ឲ្យមានកម្លាំងចិត្ត កំណត់តស៊ូប្រឹងលែងយកជ័យជំនះបន្តទៀតសូមបញ្ជាក់ថានៅក្នុងការប្រកួត Pool A នៃពានរង្វាន់ ASA Cup ក្រុមជម្រើសជាតិខ្មែរយើងត្រូវប្រកួត 4 លើកគឺត្រូវជួបក្រុមជម្រើសជាតិ Philippines ថ្ងៃទី 20 ធ្នូជួបក្រុម Indonesia ថ្ងៃទី 23 ធ្នូជួបក្រុម Brunei ថ្ងៃទី 29 ធ្នូនិងជួបក្រុមជម្រើសជាតិ Thai ថ្ងៃទី 2 មករាឆ្នាំ 2023 Power Plus, power to win.